ឥឡូវឱកាសពីក្រុមបាល់ទាត់នេះវីរីទាត់ស្ដាំអត់ចូលទេបាទបាទដល់ជើងរបស់រ៉ាហ្វីញ៉ារ៉ាហ្វីញ៉ាប៉េណាល់ទីប៉េណាល់ទីពីសំណាក់ FC បាសេឡូណាបាទឥឡូវឲ្យរ៉ាហ្វីញ៉ាប៉េមកតោះបាទបាច់ឲ្យពីណាប៉េទេបាទគាត់អ្នកខំអ្នកមកការកាសបានហើយបាទតែចាំមើលសិនបាននេះបាទតិចអោฟសាយវិញបាទនេះបាទអាម៉ាល់បោះឲ្យអត់អោฟសាយទេបាល់នេះបាទរ៉ាហ្វីញ៉ាគាត់ទៅខ្លួនឯងហើយក៏គៀសមកហ្វាំងឆ្វេងមកបុកផាច់បួព្រុសបាទអញ្ញាក្តៅឲ្យពេណាទីតែម្ដងបាទនេះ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 បាទនេះនេះផាច់បាទអោះបាទឥឡូវឲ្យបាទរ៉ាហ្វាមក OK បាទរ៉ាហ្វាជាអ្នកពេណាល់ទីបាទត្រៀមត្រៀមបងប្អូនរ៉ាហ្វីញ៉ាពេណាទី4 3លើកចុងក្រោយគឺចូលទាំងអស់បាទបាទរ៉ាហ្វីញ៉ាឬក៏បាទជូញៀហ៎ទៅបាទរ៉ាហ្វីញ៉ាចូល1-0គ្រាប់បាល់ទី7នៅក្នុងរដូវកាលនេះសម្រាប់រ៉ាហ្វីញ៉ាពីការសុទ្ធបាល់ពីនៃ11ម៉ែត្របាទដោយការបង្កកំហុសពីខ្សែការពាររបស់ Villarreal នាទីទី11បាទ1-0រ៉ាហ្វីញ៉ាបាទឬក៏យើងហៅឈ្មោះកាត់ថារ៉ាហ្វាបាទរ៉ាហ្វា7គ្រាប់បាទនៅក្នុងរដូវកាលនេះបាទនេះយើងទស្សនាផាច់ផ្លុកឆ្ងាញ់ណាស់នេះពេងទីចឹងចេះវាគេហៅថាពេងទីបាទអត់មានពេងទីដូចឪស្គីឯងគេចាប់បាល់បានងាយងាយបាទកុំណាបាទយ៉ាម៉ាល់ឲ្យដេចុងដេចុងឲ្យរ៉ាហ្វីញ៉ារ៉ាហ្វីញ៉ារ៉ាហ្វីញ៉ាបុកលបាទីលបលយោអបញ្ជូនខ្លីៗចូលទម្លាក់ត្រង់នេះទាត់បំពុក1 2បាល់ខ្ទៀតនៅទៅជាប់ជើងឲ្យមកកាន់ចរិតម៉ាទីនម៉ាទីនទម្លាក់ឲ្យយ៉ាម៉ាល់ផុតជើងបាត់ហើយបាទឃ្លៀផ្ដាច់ឡើងលើពីវីរៀលនៅសល់បាល់ពីបាសេឡូណាបញ្ជូនចង់ស្ទើអត់អីទេបាទយើងអឺឱកាសតាមស្មើចូល1-1ពីក្រុមបាល់ទាត់អឺអោសាយបាត់បល់យោបាទវល់តម្លាក់លីងជូនបងប្អូនបាទវល់តម្លាក់លីងជូនបងប្អូនបាទងាកមកវិញគេដាក់មកគ្រាប់អូបាល់អោសាយធំណាស់បាទបាល់អោសាយធំណាស់អឺធូទ្រូងវិញកុនដេកុនដេលេងសើចនឹងជីវិតណាកុនដេបាទកុនដេប៊ីរុញឡើងលើទាត់ស្ដាំដរិចមកតែម្ដងអូយបាទប៊ីសចូលដែរបងអូនលេងសើចអីបាទប៊ីសចូលដែរបងញបាទសិតជាចូលហ្នឹងអាចនឹងគ្រោះថ្នាក់ទៀតបាទស្មើអំបិលបាត់ទៀតមិញអានេះលើកចូលកន្លែងនេះហើយគាត់ដរិចសុទ្ធតែម្ដងបាទធ្លាក់ក្បែរបកគោទីមែនបាទធ្លាក់ក្បែរបកគោទីមែនអាយ៉ាម៉ាល់បិទពីនេះឲ្យ Fermin Lopez លើកចូលមកតែចេញពីខ្សែការពារបាទអយ៉ាម៉ាល់យ៉ាម៉ាល់អត់ទាន់បាត់បាល់ទេយ៉ាម៉ាល់ទាញយ៉ាម៉ាល់ផាយទម្លាក់ត្រង់នេះឲ្យគុនដេឃ្លៀបដាច់ពីខ្សែការពាររបស់ក្រុមបាល់ទាត់បាវីរៀលអើឡូពេសក៏ចុចចូលក្នុងប្រអប់អត់បានទាញមួយពីយ៉ាម៉ាល់យ៉ាម៉ាល់ទះឆ្វេងរំលងរបស់ទីបាត់ទៅហើយបាទអូយឡាមីនយ៉ាម៉ាល់យកទស្សនៈឱកាសមិញមិញពីការលើកចូលរបស់ហ្វឺមីនទះចេញពីអ្នកចាំទីលូកដល់ពីវ៉ាន់យកបានពីយ៉ាម៉ាល់ទះឆ្វេងមកក៏រំលងរបស់ទីផុតប្រហែលជាកន្លះម៉ែត្របាទនេះចូលពេកមកតែបាល់នេះកោងរកកែងស្អាតណាស់បាទជុំមើលហើយបនបាសេណែចាញ់លើ C1 ព្រោះខ្ញុំ fan រៀលឱកាសពីវីយ៉ារៀលអឺមកជើងនេះដូច BM21 អានេះកន្លះ PP អោសាយទៀតងាប់ហើយតោះបាទអោសាយសុទ្ធមិនចូលទៀត2បាល់ហើយនេះបាទខាងវីរៀលបាទនេះបាទនេះកន្លះ PP អោសាយស្មាបាទលួចបានយ៉ាងស្អាតសម្រាប់បាល់ដេប៉ុន្តែបថុយដែរកន្លែងនេះបាទតាមបិទ PP ទាត់មកឬចូលខ្ពស់ពេកបាទដល់អ្នកចាំទីអត់ដល់ដល់អ្នកគ្រប់ត្រូលបាទបាទបដូរខាងមកស្ដាំតែម្ដងតាមទាន់ឬមិនទាន់យកបាល់បានមុនពីបាល់ដេបាទអឺអឺអឺអញអើយបាទហុចដងឲ្យប៊ូឆ្នាំបាទទាត់អដេដប់បុកខ្លួនឆ្វេងស្ដាំទៅនិយាយថាម៉េចបងនិយាយនិយាយអត់ទាន់បាទមិញបាទនិយាយអត់ទាន់គិតអត់ចេញបាទអឺដល់កបរយបាទបាល់ដេបាទចំហនៅមុខគេហត់ប្រាប់បោះឲ្យអ្នកចាំទីស្រួលបាទមិនធ្វើប៉ះខុសបាល់ អត់ទះមកបុកជាមួយនឹងអ្នកចាំទីប៉ះខ្លួនឯងវិញតតែត្រូវឃ្លាផ្ដាច់មួយទៀតពីគូបាស៊ីណែបាទខ្ទៀតមកបុកផាច់នឹងខ្លួនឯងវិញប៉ុន្តែបាល់នេះអត់រត់ចូលទេរ៉ាហ្វីញ៉ាទះមួយប៉ះឲ្យបាល់ដេបាល់ដេកឹបមួយសិនបាល់ដេទីនស្ដាំទះឆ្វេងត្រឡប់មកវិញរ៉ាហ្វីញ៉ាលើកចូលបានគ្រោះថ្នាក់ត្រង់នេះហ្វឺរ៉ានតូរ៉េសអំបិលបាត់ទៅហើយ បាទបើហំហួនបាទហ្វឺរ៉ាន់ថ្ងៃនេះទៀតហ៎អូតូរ៉េសនេះមិនទេបាទតូរ៉េសមែនតើពួកយើងបាទមួយថ្ងៃកាត់មួយថ្ងៃកោយើងថាអត់ល្អទេបាទតូរ៉េសនេះថ្ងៃណាលេខ5បាទឈ្នះមិនឈ្នះវាមិនសំខាន់ទេមិនសំខាន់គឺបាទគាត់ជួយក្រុមអឺ Direct Red Card ទៅកាន់បាទ Renato Vega បាទ Direct Red Card តែម្ដងអើត្រៀមខ្លួនដែរជាពេទ្រីមួយអ្នកលេទេប្រក់ណាមួយក៏មកលេងស្ដាំវិញបានអូរបួសហ្នឹងមកមករបួសបាល់ទេមកទាំងដុលបាទលូកពីក្រោមបាទកជើងបាគាត់អញអេមកជាមួយ the next Neymar បាទអត់ទេបាទអញបតាយបតាសិតអីអើយមកបាទកាអាចនឹងពីនៃប្រហែលគួតបើសម្រាប់រីនតូវីលើពីក្រោយពីរ៉ាជើងខ្សែកាប់ Perijo បន្ទាត់បាទ Villarreal ទីរុញ1 2ចេញក្រៅវិញទី1បាទយើងនៅតែអីអញទេបាទនេះបាទអូសេខាងការដូចគ្នាថាមិនទៅទេអើដូចនិយាយអញ្ចឹងថាដេចុងក៏ទលាក់ឲ្យមកកាន់ឡាមីនយ៉ាម៉ាល់យ៉ាម៉ាល់ទម្លាក់ទាត់ស្ដាំអើយជាប់ទៀតបាទយ៉ាម៉ាល់ទលាក់ទាត់ស្ដាំអូយជួយបានពីអ្នកចាំទីបាល់មិនតន្តនាទេបាទបាល់ដេបាល់ដេទីសុតបាល់ដេចេះស្ដាប់ខ្មែរវើយឲ្យសុតសុតមែនបាទយ៉ាម៉ាល់យ៉ាម៉ាល់យ៉ាម៉ាល់អូដេចុងឪស្គីឪស្គីអំបិលអូទៅណាទៅទម្លាក់ឲ្យកាន់យ៉ាម៉ាល់ចូល2-0 2-0បាទពី FC បាសេឡូណាអូយមកគ្រាប់នេះតឹងទ្រូងណាស់លោកអើយបាទទ្រាំតែមានគ្រាប់បាល់តឹងទ្រូងចុំយៈបាទអូយបាទសម្បីតាបាទនេះចុងគាត់សាយថាតឹងទ្រូងហ្នឹងមកគ្រាប់នេះបាទសុទ្ធគ្នាចង់10នាក់ទ្រាំមកចូលបាទយ៉ាម៉ាល់បាទសុទ្ធចូលវិញណាបាទបន្ទាប់ពីខកខានមកគ្រាប់បាល់បាទមួយយៈបាទអញ្ចឹងឡាមីនយ៉ាម៉ាល់សុទ្ធចូលគ្រាប់នេះគ្រាប់ទី7របស់គេដែរបាទគាត់តែគេអាស៊ីសបាន7ដងយើអាស៊ីសនឹងសុទ្ធប៉ិនគ្នាបាទ7អាស៊ីស7សុទ្ធហើយយើងទស្សនាការបញ្ជូនពីរ៉ាស្វតមកឲ្យយ៉ាម៉ាល់យ៉ាម៉ាល់ក៏ទះឆ្វេងនឹងកលាច់ទាត់មួយជើងទៀតកលាច់ឪស្គីដាក់មួយជើងខុសទាត់មួយទៀតខុសបាទឃ្លៀមិនដាច់ទម្លាក់ឲ្យអាម៉ាល់អាម៉ាល់ដាក់ឆ្វេងចូលបាទអើយបាទរញ៉េរញ៉ៃចុំយើបាទបាទវេទនាជាទូសខ្មៅជំនាន់អង្គតែនទៀតបាទណែប៉ាំងភ្លឹបបាទបាទនេះគឺលយចូលប្រឡោះជើងងាប់សុទ្ធចូលប្រឡោះជើងឈឺចាប់ចុំយៈបាទទប់ទម្លាក់ចូលក្នុងរុញឲ្យមកអើយស្អាតណាស់អូរ៉ាហ្វីញ៉ារ៉ាហ្វីញ៉ាងាប់ឡាស់ប៉េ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 ឲ្យមកកាន់ដេនីផេរ៉េចូលកាត់ចូលទាត់ឆ្វេងជួយបានវិរៈចាំទីថែមស្ដាំខូកូដៅអូហូហូហូ Unbelievable save បាទ Unbelievable save មិនណាយកបាល់ចឹងសេវបានទៀតជួអនកាជាសាហាវព្រៃផ្សៃទោះបន្តិចបលែងមួយខ្សែយុទ្ធគេវិញបាទនេះយើងទស្សនាការបញ្ជូនឲ្យបាទដេនីផេរ៉េចូលមកអอฟសាយអ៊ីណូបាទនេះប៉ុន្តែតសើការសង្គ្រោះបាល់កន្លែងនេះគឺអែមណាស់លោកអើយបាទទៅឲ្យអឺម៉ែយ៉ូសេបអេរ៉េតេក្លាក៏ដូរចូលថ្មីផ្ទះឆ្វេងអត់ចូលទេផ្ទះឆ្វេងជួយបានពីរដងពីកាជាទាត់ស្ដាំអត់អីទេរ៉ាហ្វីញ៉ាផ្ទះឲ្យអឺស្គីអឺស្គីឲ្យរ៉ាហ្វីញ៉ារ៉ាហ្វីញ៉ារុញឲ្យយ៉ាម៉ាល់អូរ៉ាស្វតបាទប៉ុន្តែនៅសល់ខ្សែការពារយ៉ាម៉ាល់យកបាល់បានអូយ៉ាម៉ាល់ទាញយ៉ាម៉ាល់កឹបស្ដាំយ៉ាម៉ាល់យ៉ាម៉ាល់ទាត់បុកក្បាលខ្សែការពារគេបាទអូឥឡូវឱកាសរ៉ាស្វតអត់ចំគោលដៅទេអូអធិស្ឋានរបស់យើងអើយបាទថ្ងៃនេះសុំបលែងហើយបាទខ្ញុំទប់ប្រហែលថ្ងៃសុំបលែងបន្តិចណាបាទថាឡាយបាល់លើនេះគឺមិនឡូឡាទេឥឡូវទប់អារម្មណ៍អត់ជាប់ទេវិញអើយបាទអធិស្ឋានបាទខានបញ្ចេញអារម្មណ៍បែបនេះបាទយាអើយបាទកន្លះខែឥឡូវហើយបាទអូចោះអូរុញទៅឲ្យម៉ាកើរ៉ាស្វតអើយ ចែកទៅយកបាល់ទៅអីអើយមិនប្លែងបាទនឹងប្លែងចូលទេអត់ប្លែងបលយកបាទចឹងលួយញ៉ាកដាបាទសម្រាប់ក្រុមកញ្ចែបញ្ចប់ការប្រកួតទៅហើយបាទលទ្ធផលជាផ្លូវការបាសេឡូណាឈ្នះនៅក្នុងលទ្ធផល2ទល់នឹង0បាទទៅកាន់ក្រុមអតុត Villarreal ដែលជាម្ចាស់ផ្ទះបាទចឹងធ្វើឲ្យបាសេឡូណាឡើងឈរកំពូលតារាងជាបន្តទៀតបាទដែលធ្វើឲ្យពួកគេដាច់គម្លាតពីលេខ2រៀលម៉ាឌ្រីតចំនួន4ពិន្ទុបាទមាន46ពិន្ទុពីបាសេឡូណា។